នេះចេញក្រចានគ្រឿងបងប្អូនអើយក្នុងពេលតែមួយដាច់បាយថ្ងៃត្រង់ហើយមកមួយជាងតាមបានបាយអានេះ023បាទត្រូវថ្លៃកំពុងចាប់កາງបាទនេះ022ក្រដាស់ពុនដែលកំពុងតឡើងជុក VIP គាត់សង្ហាបាទត្រូវថ្លៃដែរនៅក្រដាស់ពុន022នេះខ្ញុំចាស់គាត់បាទមកពីកញ្ចេះយកទៅជន់ឆ្ងាយឆ្ងាយបាទបាយយានោះណោះអានោះស្រាប់ហើយយ៉ាងហ្នឹងហើយលើបកាចាន់ណោះតម្លាក់លើបកាចាន់ឲ្យគាត់នេះបាទឡើងជប់ដល់ហ្នឹងហ្នឹងណាណាបាទឡើងជប់ឲ្យគាត់ហើយបងមលោះក៏ចាញ់បងប្អូនមកនេះរវល់ហើយលើនេះក៏ត្រូវដែរ017បាទហើយកដានេះក៏ត្រូវដែរចាញ់ដែរថ្ងៃនៅលើមួយគ្រឿងទៀតនេះនៅខ្វះខាតតំបូគាត់17លេងស្វា021ម្ចាស់គាត់នេះអានេះអាវតំបូថ្មីអាវផ្លៀងថ្មីជុក VIP ថ្មីកែវែងទៀតក៏ណាមានអូជាគៀងខ្លាទេតាអែមបងចាស់គាត់នេះក៏ត្រូវមកគ្រឿងទៀតដែរបាទបរិការមកប្រើនឹង4គ្រឿង5គ្រឿងបាត់ទៅបាទ